សេចក្តីប្រិមត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សងចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកនាងមកកាននៃទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើត្រូវស្ដីបន្តុះព្រះជាម្ចាស់ឬព្រះកម្ពីតំដំកើងចំពុក37ខល1ដល់2មិនត្រូវចងកំហឹងនិងអស់អ្នក ដែលប្រព្រឹត្តអង្เภอអក្រក់ឡើយហើយក៏កុំចរណៃនឹងអស់អ្នកដែលប្រព្រឹត្តអង្เภอតូចរ៉តដែរត្បិតពួកគេនឹងត្រូវវិនាសសូនទៅយ៉ាងរហ័សដោយស្មៅដែលតែងទៅក្រៀមស្វិតនិងដោយផ្កាដែលតែងតែស្រពូននោះដែរព្រះគម្ពីរទុំតំកើងជំពូកទី37ពីខទី1ដល់ខទី2ព្រៃម្នាក់ស្ដាប់ជេទីមិត្រីជនជាតិអង់គ្លេសម្នាក់ឈ្មោះលីមហ្គាលកឺបានវេះដំទៅលើម្ដាយរបស់គាត់ ហើយបានស្ដេចបន្ទោសព្រះចមាចាមែនហើយស្ដេចបន្ទោសព្រះចមាចាខ្ញុំដូចជាមនយល់ឡើយថា head away បានជាព្រះចមាចាคลายជាទួអង្គរងគ្រោះសម្រាប់ភាពបរាជ័យរបស់មនុស្សលោកចេះជាងคลายជាទាជំរោគជ្រុកកោនសម្រាប់យើងនៅពេលដែលមនុស្សធ្វើឲ្យយើងខកចិត្តនិងនៅពេលដែលយើងជួបស្ថានភាពពិបាកបើព្រះអាចបង្កប់បញ្ជាទង្វើរបស់មនុស្សបានដូច្នេះគេប្រៀបបីដូចជាមនុស្សយុនដែលលែងធ្វើតាមចិត្តរបស់ខ្លួនទៀតហើយក្នុងករណីនេះ ទ្រង់អាចទទួលជាកំហុសសម្រាប់ទង្វើរបស់មនុស្សបានប៉ុន្តែការស្ដីបន្ទោសព្រះជាម្ចាស់សម្រាប់កំហុសរបស់មនុស្សគឺជារឿងមួយមិនសមហេតុផលឡើយការពិតនោះគឺថាយើងរស់នៅក្នុងពិភពលោកដែលបាក់បែកនិងមិនល្អឥតខ្ចោះខ្ញុំនឹកចាំអំពីពេលមួយសប្តាហ៍ជាពេលដ៏លំបាកសម្រាប់ខ្ញុំមិត្តសំណាញ់របស់ខ្ញុំម្នាក់រៀបនឹងជិតស្លាប់ដោយសារតែជំងឺមហារីកខួរក្បាលគាត់មានពេលតែ4សប្តាហ៍ប៉ុណ្ណោះ តាមបៃរស់រៀនមានជីវិតមិទ្ធភៈ២អ្នកផ្សេងទៀតបានធ្វើការវះកាត់សម្រាប់ជំងឺមហារិច្ចកូនស្រីអាយុ២ឆ្នាំរបស់គ្រួសារមិទ្ធភៈម្នាក់បានលងទឹកស្លាប់នៅក្នុងអាងហែលទឹកមិទ្ធភៈម្នាក់ទៀតដែលជាអ្នកនិពន្ធនិងគ្រូកងវិលដ៏មានអំណោយធានដែលខ្ញុំក៏រូបឆ្លងយ៉ាងខ្លាំងបានធ្លាក់ពីកាមចន្ទដាលហើយស្លាប់ដោយបន្សល់ទុកភរិយានិងកូនស្រី២អ្នកអ្នកសិល្បៈសំដែងគ្រឹះបរិស័ទម្នាក់ ដែលជាអ្នកផលិតជំនឿកុមាបានប្រាប់គ្មេងៗថាបើគេអាចទឋានព្រះជាម្ចាស់នឹងជាតទេវតាតាមការពីពួកគេនេះជាការពុតតបតបកំពីទំនុតតំកើងប្រាប់យើងថាទេវតារបស់ព្រះអម្ចាស់ថៃរសាការពីអស់អ្នកដែលគោរពកោតខ្លាចព្រះអង្គប៉ុន្តែនេះមិនមែនជាហេតុផលមួយដែលនាំឲ្យអ្នកជឿកថានេះជាសំណាញ់សវត្ថិភាពមួយដែលការពីយើងពីគ្រប់ទាំងភពបារាជ័យរបស់មនុស្សទាំងអស់ ចេញពីការមិនទៀងទាត់និងគ្រោះថ្នាក់ដែលកើតឡើងនៅក្នុងពិភពលោកมันឥតខ្ចោះនេះនោះឡើយតើការស្ដីបន្ទោសត្រូវតែជាទីចាប់ដើមសម្រាប់អ្វីអ្វីគ្រប់យ៉ាងឬដោយខ្វះការយល់ដឹងពីផលបាបពាល់នៃអំពើបាបនៅក្នុងពិភពលោករបស់យើងយើងមានទំនោរស្ដីបន្ទោសព្រះជាម្ចាស់សម្រាប់រឿងរាវដែលយើងមិនចេះជិតនេះអាចក្លាយជា head part មួយដែលនាំឲ្យយើងសម្ rais ចិត្តបែកខ្ញងហើយដើរចេញពីព្រះអង្គ យើងកត់ចរឡំថាការសម្ដែងចិត្តបែបនេះជួយឲ្យយើងរួចផុតពីទំនួលខុសត្រូវផ្នែកសិលធម៌របស់យើងហើយឲ្យយើងរួចផុតពីទោសទណ្ឌដែលយើងត្រូវទទួលសម្រាប់កំហុសរបស់យើងសូមចំណាយពេលបើកទៅព្រះគម្ពីរទំនុកតម្កើងចម្ពោះទី37នៅក្នុងព្រះគម្ពីររបស់លោកអ្នកហើយអានពីរបៀបដែលដាវីឌបានវាដំឡៃលើឧបសគ្គជីវិតមួយចំនួនបញ្ហានៃទុក្ខវេទនានិងភាពបរាជ័យរបស់មនុស្ស នឹងនរណាជាអ្នកទទួលខុសត្រូវគឺជារឿងដែលកើតមានតាំងពីយូរលង់ណាស់មកហើយប្រហែលជា3000ឆ្នាំមុនដាវីតបានជួបនឹងបញ្ហាមួយទ្រង់បានសន្និដ្ឋានថាមិនត្រូវចងគំហឹងនឹងអស់អ្នកដែលប្រព្រឹត្តអំពើអាក្រក់ឡើយហើយក៏គុំច្រណែននឹងអស់អ្នកដែលប្រព្រឹត្តអំពើទុច្ចរិតដែរតបតពួកគេនឹងត្រូវវិញាសសូនទៅយ៉ាងរហ័សដោយស្មៅដែលតែងទៅក្រៀមស្វិតនិងដោយផ្កាដែលតែងតែស្រពោនោះដែរ ព្រះគម្ពីរតំនដងកាយើងចំពុក37ពីខទី1ដល់ខទី2ដេវីតមានហេតុផលជាច្រើនដែលនាំឲ្យគាត់អាចទម្លាក់កំហុសទៅលើព្រះជាម្ចាស់គាត់អាចនិយាយថាមើលចុះប្រອង់លោកសាមយូអែលបានតែងតាំងខាងខ្ញុំជាព្រះមហាក្សត្រនេះជាអ្វីមួយដែលទ្រង់បានស้มគាត់ឲ្យធ្វើតាំងពីពេលនោះមកស្ដេចសូលបានព្យាយាមតាមប្រហារជីវិតខ្ញុំដូចជាសັດធាតុគាត់មិនបាននិយាយបែបនេះឡើយ គត់ទៅវិញដេវីតបានបែរទៅរកព្រះជាម្ចាស់ហើយស្រែកឡើងថាព្រះអម្ចាស់ជាថ្មដាការពារទូបង្គុំជាបន្ទាយដ៏រឹងមាំរបស់ទូបង្គុំជាព្រះដែលជួយរំដោះទូបង្គុំប្រ আ ងជាព្រះនៃទូបង្គុំជាថ្មដាសម្រាប់ទូបង្គុំពឹងច្រកប្រ আ ងជាខែលជាកម្លាំងដែលសង្គ្រោះទូបង្គុំនិងជាជំរូកដ៏មាំមួនរបស់ទូបង្គុំព្រះកម្ពុជាទំដំកាជំពូក18ខ2ពាក្យថា ម៉ូដាគឺជា piece មួយដែលដាវីឌចូរចិត្តប្រាល់សម្រាប់ព្រះជាម្ចាស់ឬជាគន្លែងដែលគាត់បានជုပ်ទ្រង់នៅក្នុងព្រះគម្ពីរទំនុកតម្កើងចំពုပ်61ដាវីឌបានស្រែកឡើងថាពេលទូបង្គុំនៅទីដាច់ស្រយាលហើយអស់សង្ឃឹមទូបង្គុំស្វែងរកព្រះអង្គសូមដឹកនាំទូបង្គុំទៅកាន់ថ្មដាដែលទូបង្គុំមិនអាចទៅដល់ដោយខ្លួនឯងព្រះអង្គជាទីជ្រករបស់ទូបង្គុំនិងជាពរមួយដ៏រឹងមាំ តតុលនឹងខ្មាំងសិត្រើព្រះគម្ពីរទំដងកាងចម្ពូក61ពីខត2ដល់ខត3ព្រៃមអ្នកស្ដាប់ចិត្តទីស្រឡាញ់នៅពេលដែលលោកអ្នកជួបបញ្ហាចិត្តគំនិតនិងអេរីយ៉ាបររបស់អ្នកពិតជាសំខាន់ណាស់តបិតវានឹងនាំមកនៅដល់ការផ្លាស់ប្រែយ៉ាងខ្លាំងនៅក្នុងស្ថានភាពរបស់អ្នកចេះជាងស្ដីបន្ទោសព្រះចម្បាចជួរត់ទៅរោគទ្រងហើយរៀបរាប់អវ័យអវ័យគ្រប់យ៉ាងដែលអ្នកមាននៅក្នុងចិត្តអ្នកទៅការទ្រង នៅក្នុងសេចក្តីអធិដ្ឋានជោអនុញ្ញាតឲ្យត្រង់នាំនៅការកំសានចិត្តនិងមានបន្ទូលទៅការដួងចិត្តដ៏ពិបាករបស់អ្នកវិញសូមចាំថាថ្ងៃមួយយើងនឹងយល់នៅរឿងទាំងអស់នេះជាមិនខានសូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះកម្ពីទំលុតដំណកើងចម្ពុខ37ពីខ1ដល់ខ9 អ mbang men nih ប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកទុនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org